បាទប្រឡងថ្មីបងប្អូនបាទនឹងចិត្តស្ពឺកើតបងប្អូនមកលទ្ធផលត្រីបងប្អូនមកព្រិចនេះអូលេងមកផ្លែតបងប្អូនអាបកែវត្តនេះ ខ្នងវែងនេះកញ្ចុះមកក្រឹបណាបងប្អូនអូបាទ បាទទីតាំងនេះសម្បូរត្រីមែនតើបងប្អូនបាទអ្នកចូលចិត្តស្ទូចកំសាន្តជាពិសេសស្ទូចប្រភេទត្រីតូចតូចណាបាទដែលខ្ជិលរងចាំបាទដាក់វត្តដាក់វត្តបាទមានត្រីក្រាញ់ត្រីកញ្ចុះត្រីខ្នងវែងបងប្អូនបាទគឺមកស្ទូចកំសាន្តមកអត់ខុសទេហើយកន្លែងនេះគឺនៅចិត្តដែរទេมันឆ្ងាយប្រហែលទេបាទនៅចិត្តស្ពឺកើតខាងក្រោយផ្សារព្រៃផ្ដៅបងប្អូនបាទទីតាំងគឺថាធំទលាយហើយក៏មានត្រីធំធំច្រើនដែរគ្រាន់តែបច្ចេកទេសបងប្អូនទេណាបាទអាចមក បាទសួ សាបាន ស្តីបងប្អូនអរគ្នាបាទថ្ងៃនេះមកប្រឡងថ្មីបងប្អូនបាទកន្លែងនេះគឺស្ពោត្រីលេងមែនតើបងប្អូនបាទមានតាំងពីត្រីកញ្ចុះបាទត្រីឆ្ពិនក៏មានហើយត្រីខ្នងវែងបាទត្រី3មុខហ្នឹងគឺសម្បូរច្រើនគេត្រីក្រាញ់ក៏មានដែរបាទអឺទីតាំងនេះគឺនៅជិតស្ពឺកែបបងប្អូនបាទចាំមើលអឺបងប្អូនចង់មកលេងចាំមើលខ្ញុំដាក់ផែនទីឲ្យហើយកន្លែងនេះគឺសប្បាយវត្តមែនតើបងប្អូនបាទតោះឥឡូវយើងចូលទៅមើលថាតើថ្ងៃនេះខ្ញុំអាចវត្តត្រីបានប្រមាណហើយយើងប្រើផ្លែអីខ្លះនិងលាយនុយរបៀបម៉េចដើម្បីឲ្យយើងវត្តត្រីបានច្រើនបងប្អូនតោះឥឡូវយើងចូលមើលទាំងអស់គ្នា ហើយសម្រាប់នុយដែលខ្ញុំលេងថ្ងៃនេះគឺមានម្សៅស្ករទាញបាទមាន PK បាទមាននុយចលៀនក្រហមនុយត្រីសកានិងម្សៅស្អិតបងប្អូនបាទអញ្ចឹងនេះគឺជាចំណីដែលខ្ញុំលេងប្រចាំហើយបងប្អូនបាទអញ្ចឹងជាដំបូងគឺខ្ញុំសាកជាមួយនឹងប្រភេទចំណី PK អញ្ចឹង PK យើងអាចលេង PK ម្សៅក៏បាន PK គ្រាប់ក៏បានដែរបងប្អូនអានេះគឺយើងបាច់សម្រាប់ឲ្យត្រីមកច្រើនណាបងប្អូនបាទអញ្ចឹងកន្លែងនេះខ្ញុំដឹងថាសម្បូរកូនត្រីអញ្ចឹងយើងដាក់តែ PK ម៉ត់ហ្នឹងមកបាទហើយយើងកូរជាមួយទឹកតិចតិចឲ្យវាសើមមកបងប្អូនបាទ ហើយយើងជះទៅគឺវាបែកក្លិនមកគឺថាត្រីមកខាប់ទឹកតែម្ដងបងប្អូនបាទនិយាយទៅនុយដល់ទឹកអត់តនេះគឺដាក់ទាញយកតែម្ដងបងប្អូនបាទជះតែប៉ុណ្្នឹងហើយចាប់ផ្ដើមលាយនុយនេះបងប្អូនបាទគឺចលៀនក្រហមបាទ50%បាទនុយទេសកា50%បាទម្សៅស្អិត50%បាទនិយាយទៅដាក់បរិមាណស្មើគ្នាទាំងអស់ទៅបាទហើយនឹងស្ករទាញក៏50%ដែរបាទបន្តមកទៀតគឺយើងចាប់ផ្ដើមច្បល់វាចូលល្បាយតែមួយហើយចាក់ទឹកទៅបងប្អូនបាទ បើសិនជាបងប្អូនចង់បេះបិទដាក់នុយរឹងរឹងដាក់ទឹកតិចបើសិនជាបងប្អូនចង់លេងអូសដាក់ទឹកឲ្យច្រើនឲ្យវាល្មួតឲ្យវាជាំទឹកមកបាទអូសមកឃើញតែសៃអញ្ចឹងហើយបងប្អូនបាទអញ្ចឹងនៅពេលដែលមានជាតិសរសៃគឺបងប្អូនគាត់ដាក់ផ្លែខាងក្រោមបាទជាងចាប់អូសមកគឺនុយនឹងឡើងមកលើហើយបងប្អូនបាទចឹងថ្ងៃនេះដោយសារតែទីតាំងវាមានសម្បូរត្រីតូចច្រើនចឹងបងប្អូនបើសិនជាចង់លេងត្រីតូចខ្ញុំ recommend លេងប្រវែងប្រវែងដងគឺត្រឹមតែ3.60ម៉ែត្រឬ4.50ម៉ែត្រ50ទៅបានហើយដោយសារត្រីគឺដាក់ស៊ីដាក់ស៊ីហើយបាទហើយផ្លែកុំលេងធំពេកបងប្អូនបាទផ្លែបងប្អូនអាចលេងចន្លោះលេខ1ឬមួយលេខ2បានដែរតែបើខ្ញុំ recommend លេងលេខ1បាទលេងប្រភេទ BKK 0លេខ1ទៅបាទហើយអូសនុយឲ្យតូចព្យាយាមធ្វើម៉េចអូសច្បិចនុយឲ្យបានតូចបាទត្រីវាតូចអញ្ចឹងគឺដាក់ជាប់ដាក់ជាប់ឲ្យបងប្អូនបាទអញ្ចឹងជីតាំងនេះគឺវាសម្បូរត្រីច្រើនមែនតើបាទគឺត្រីដែលយើងវត្តភាគច្រើនបានគឺត្រីខ្នងវែងនិងត្រីកញ្ចុះជាប្រភេទត្រីដែលមានច្រើនជាងគេគឺដាក់នុយដល់ទឹកអត់បានទេបងប្អូនបាទគឺដាក់ទាញដាក់ទាញតែម្ដងបាទគឺថាមិនបាច់ចាំអង្គុយចាំទេបងប្អូនដាក់តែដល់ទឹកគឺវាស៊ីតែម្ដងបាទខ្ញុំលេងតែ3 4ម៉ោងហើយបងប្អូនបាទឡើងចុកក្លៀកហ្មងណាបងប្អូនអូយបាទខ្ញុំថាវាត្រីវាច្រើនច្រើនពេកហើយកន្លែងនេះមាត់ត្រីស្ពិនក៏ច្រើនដែរបាទតែគ្រាន់ថាបើសិនជាយើងចង់លេងត្រីធំអីពិបាកលេងតិចដោយសារត្រីកញ្ចុះវាច្រើនពេកច្រើនច្រើនតែម្ដងបងប្អូនអើយបាទវត្តដាក់វត្តដាក់វត្តអូយបាទដល់កហើយបាទហើយបើថាដងវែងមិនដាក់ទៅគឺដឹងតាអឺលើកអត់តទេបាទគឺតែគេចុះស៊ីអត់ចង់លេងអថៃធំក៏អត់បានដែរវាច្រើនពេកបាទហើយនេះគឺលទ្ធផលរបស់ខ្ញុំមកបងប្អូនបាទគឺបានប៉ុណ្ណេះហើយបងប្អូននេះស្ទូចប្រហែលជា3ម៉ោងជាងបាទវត្តឡើងចុកក្លៀកហ្មងបងប្អូនបាទចាំបងប្អូនតនេបាទអ្នកបកែវត្តកូនត្រីបាទគឺដឹងតែពេញចិត្តតែម្ដងបងប្អូននេះបាទហើយផែនទីនៅខាងក្រោមបងប្អូនណា។